ជំរាបសួរបងប្អូននេះគឺជាតារាងតម្លៃមាសនៅថ្ងៃទី29ខែ7ឆ្នាំ2026យើងនិយាយពីអនាគតឧស្ម័នតម្លៃឧស្ម័នណាបើយើងនិយាយពីតាហ្គាសប្រហែលជាបងប្អូនស្គាល់ច្រើនជាងបើយើងនិយាយពីឧស្ម័នវាមានច្រើននៅក្នុងនោះចឹងទៅវាកំពុងតែក្លាយជាបញ្ហាឆោតសម្រាប់សេដ្ឋកិច្ចឬក៏ពិភពលោកដែលมันមានភាពច្បាស់លាស់ឬក៏មិនស្ថិតនៅក្នុងភាពប្រកបវិជ្ជាកាលវិញយើងឆ្លើយសំណួរប្រិយមិត្តជុំអមជាមួយនឹងតារាងតម្លៃមាសដែលមានស័ព្ទនៅក្នុងរូបភាពទៅតាមហាងនីមួយៗមានជាប្រភេទមាសខ្មែរមាសស្វីសមាសវៀតណាមមាសថៃរឿងដែលកាន់តែល្អសម្រាប់បងប្អូននៅក្នុងពេលបច្ចុប្បន្នណាអញ្ចឹងនៅពេលដែលយើងទិញរបស់មួយដែលនៅក្នុងនិន្នាការនៃការសន្សំឬក៏នៅក្នុងនិន្នាការដែលវាអត់កញ្ឈោខ្លាំងណាយើងតម្លៃទិញចូលលក់ចេញមកគេឡើងខុសគ្នាឡើងតិចតួចណាចឹងឱកាសនៃការចំណេញហ្នឹងឬឱកាសនៃការខាតហ្នឹងឃើញវាមិនមានបញ្ហាអីទេស្របពេលដែលការស្របពេលដែលតម្លៃវាកំពុងស្ថិតនៅក្នុងដំណើរឬស្ថិតនៅក្នុងរយៈពេលមួយនៃការសន្សំបានយ៉ាងល្អសម្រាប់អ្នកដែលក៏មានទិសដៅសន្សំនេះខ្ញុំទទួលបានសំណួរ2ថ្ងៃនេះខ្ញុំយកមកឆ្លើយអមជាមួយនឹងព័ត៌មានដែលខ្ញុំជម្រាបជូនណាទីមួយគាត់សួរថាតើការសន្សំមាសរួមជាមួយនឹងការមានហានិភ័យទេការសន្សំមាសអត់មានហានិភ័យទេការសន្សំមាសនៅក្នុងរយៈពេលវែងអត់មានហានិភ័យទេហើយប្រសិនបើដឹងអំពីក្បួនសន្សំដែលខ្ញុំតែងតែជំរាបជូនហ្នឹងណា 100% អត់មានបញ្ហាទេប៉ុន្តែការវិនិយោគមាសការសន្សំនិងការវិនិយោគផ្សេងណាការវិនិយោគមាសអាចប្រទះនឹងការជាប់គាំងគ្រាន់តែមាសឬក៏អចលនទ្រព្យមានប្រភេទរបស់វាណាតែបើសិនយើងនិយាយថាអចលនទ្រព្យដែលវាឡើងស្មើសាច់យើងអត់និយាយថាអចលនទ្រព្យដែលគេបោះបង់គេយកមកពុះគេយកមកចែកគេយកមកធ្វើទីផ្សារគេយកមកធ្វើតំបន់អភិវឌ្ឍគេដាក់លូកសាងផ្លូវម្ចាស់គម្រោងបាត់ទៅយើងធ្ងន់នឹងចាំ20 30ឆ្នាំអានឹងគឺអចលនទ្រព្យមួយចំនួនដែលយើងនិយាយអចលនទ្រព្យស្មើសាច់ជាមួយនឹងអចលនទ្រព្យជាមួយនឹងតម្លៃជាមួយមាសអញ្ចឹងវាអាចជាប់គាំងនៅក្នុងតំបន់ណាមួយប៉ុន្តែតម្លៃនៃវត្ថុពីរនេះអត់ដែររលាយបាត់ទេខុសពីសារហ៊ុន SpaceX $200ធ្លាក់មក$100ហើយមានហ៊ុនខ្លះរហូតដល់ទៅកលាប់កាក់ឆាប់នៅពេលដែលក្រុមហ៊ុនរបស់គាត់នឹងដើរអត់ទាន់សម័យកាលឬក៏ដួលរលំអញ្ចឹងទៅអាហ្នឹងគឺជាអ្វីដែលខ្ញុំអាចឆ្លើយបានការសន្សំមាសនៅក្នុងរយៈពេលវែងយល់ដឹងពីរបៀបសន្សំមាសដែលខ្ញុំតែងតែជំរាបជូនអត់មានហានិភ័យទេហើយការវិនិយោគក៏ដូចគ្នាដែរវាអាចជាប់នឹងការជាប់គាំងឬក៏អាចនឹងមានការខាតបង់បើសិនបើយើងទៅទិញដូចដើមវីដេអូហ្នឹងទៅទិញសំបីតែអ្នកលក់មាសហ្នឹងក៏ឲ្យតម្លៃរបស់យើងខុសគ្នាឆ្ងាយណាស់តែមួយគាត់ទិញចូលលក់ចេញ$20ខ្ញុំឆ្លើយតបសំណួរទី1តែមួយនាទីជាងបានកុំឲ្យវែងបើសិនមានសំណួរបន្ថែមចាំយើងថ្ងៃណាយើងនិយាយទី2តើតើជាមួយនឹងសំណួរតើតើជាមួយនឹងភូមិសាស្ត្រនយោបាយថាមានអាចរងសម្ពាធជាមួយនឹងភូមិសាស្ត្រនយោបាយមែនតើទៅបច្ចុប្បន្នណាខ្ញុំជម្រាបជូនបងប្អូនតាំងពីលោក Kevin Walsh ឡើងកាន់តំណែងតើតើជាមួយនឹងភូមិសាស្ត្រនយោបាយជារឿងដតីមួយទៀតទេដែលទាញតម្លៃមាសឲ្យឡើងទៅខ្លាំងនៅក្នុងពេលវេលាថាមួយរឿងដែលយើងជួបប្រទះនៅក្នុងពេលបច្ចុប្បន្នគឺការដំឡើងអត្រាការប្រាក់ឬក៏និន្នាការនៃការផ្លាស់ប្ដូរនៃរបបធនាគារកណ្ដាលហ្នឹងតែកន្លងមកយើងរំពឹងថាមានការកាត់បន្ថយអត្រាការប្រាក់បន្ទាប់ពីឮឈ្មោះលោក Kevin Walsh ទោះបីជាលោក Donald Trump គាត់ជេរលោក Jerome Powell ហើយគាត់និយាយថាលោក Kevin Walsh នឹងឡើងមកកាន់កាត់បន្ថយអត្រាការប្រាក់គឺបានជំរាបជូនបងប្អូនហើយយើងចូលដល់របបមួយគឺការដំឡើងអត្រាការប្រាក់ហើយការដំឡើងអត្រាការប្រាក់នេះតែនេះគឺកណ្ដាលសហរដ្ឋអាមេរិកគាត់ធ្វើឲ្យបានលឿនទេដោយសារតែស្អាតអាមេរិកខ្លួនឯងហ្នឹងក៏ផុងជាប់ជាមួយនឹងវិបត្តិដូចគ្នាដែរភាពតានតឹងវាគ្រាន់តែជាមួយផ្នែកឬក៏ជាបរិបត្តិមួយទេទៅលើតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នតិចណាប៉ុន្តែអ្វីដែលវាកំពុងតែជាបញ្ហាខ្លាំងគឺការរំពឹងនៃការកាត់បន្ថយអត្រាការប្រាក់វាលែងទៅជាការកាត់បន្ថយអត្រាការប្រាក់វាទៅជាការរក្សាអត្រាការប្រាក់និងតម្លើងអត្រាការប្រាក់មានតែឃើញនៅក្នុងរង្វង់ 4000 នៅក្នុងថ្ងៃនេះដោយសារតែគេរងចាំលទ្ធផលរបស់លោក Kevin Walsh ដែលខ្ញុំជម្រាបជូនពីព្រឹកមិញឥឡូវយើងនិយាយអំពីព័ត៌មានរបស់ពិភពលោកវិញតែម្ដងតាក់ទិនជាមួយនឹងពិភពលោកដែលកំពុងតែមានបញ្ហាសង្គ្រាមហើយបញ្ហានេះនឹងជះមកដល់យើងទៀតជាពិសេសអ្នកដែលប្រកបមុខរបរយើងមានអ្នករកស៊ីក្រៅប្រព័ន្ធច្រើនដូចខ្ញុំជំរាបជូន 8.7 ភាគច្រើនគឺសិតតែជាអ្នកប្រកបមុខរបរក្រៅប្រព័ន្ធគាត់តែមានអ្នកងាយរងគ្រោះខ្លាំងបំផុតហ្នឹងមួយផ្នែកហ្នឹងទៅពួកយើងសម្បូរអ្នករកស៊ីក្រៅប្រព័ន្ធអ្នកធ្វើការតិចតួចទេអ្នកបំរើផ្នែកឧស្សាហកម្មក្បែរ1លានអ្នកអញ្ចឹងទៅនៅអ្នកបំរើនៅក្នុងស្ថាប័នផ្សេងៗក្បែរ1លានអ្នកជាងហ្នឹងទៅកាលពីហ្នឹងយើងលក់ដូរវាពាក់ព័ន្ធជាមួយនឹងកសិកម្មសេវាកម្មទេសចរ
ផ្សេងហ្នឹងទៅតែតើជាមួយពិភពលោកពេលបច្ចុប្បន្ននេះបើយើងងាកទៅអារ៉ង់បានជជែកជាមួយនឹងអូម៉ង់ជាពេកជាមួយនឹងបណ្ដាប្រទេសផ្សេងៗតើតើជាមួយនឹងការឲ្យនាវាឆ្លងកាត់ច្រកអូម៉ង់កាលមុនសម័យដើមនិយាយព័ត៌មានគេហៅច្រកអូម៉ង់សម័យនេះគេនិយាយហៅច្រកហូម៉ូសពីព្រោះវានៅចន្លោះអៃរ៉ង់ជាមួយនឹងអូម៉ង់ប្រទេសអូម៉ង់ពីរនាក់នឹងជជែកគ្នាដំបូងដៃគឺឲ្យនាវាឆ្លងកាត់ហើយពួកគេអាចបង់សេវាតាមការស្ម័គ្រចិត្តតែបច្ចុប្បន្ននេះអារ៉ង់ខ្លួនឯងបានកំណត់ថារាល់នាវាឆ្លងកាត់ទាំងអស់ត្រូវបង់ប្រាក់រាល់នាវាឆ្លងកាត់ទាំងអស់ត្រូវបង់ប្រាក់ហេតុអីវាតើទៅជាមួយនឹងបញ្ហាគេ25% នៃប្រេងឥន្ធនៈពិភពលោកឆ្លងកាត់កន្លែងហ្នឹងយើងដឹងទេណាហើយប្រេងចុះរាល់ថ្ងៃដោយសារតែចិនផ្អាកពាក់កណ្ដាលនាំចូលពាក់កណ្ដាលបន្តមកទៀត 20% នៃឧស្ម័នហ្គាស LNG នៅឧស្ម័នណាយើងបូកថាហ្គាសដែលយើងប្រើហ្នឹងគឺឆ្លងកាត់កន្លែងហ្នឹងដែរប្រហែលខែមុនយើងឃើញមានបញ្ហាហ្នឹងតុករបស់យើងអ្នករកស៊ីកែប្រព័ន្ធរបស់យើងជួបបញ្ហាចឹងអាហ្នឹងគឺបញ្ហាធ្ងន់ហើយធ្ងន់ផុតហ្នឹងគឺ 30% នៃជីកសិកម្មរបស់ពិភពលោកហ្នឹងក៏ឆ្លងកាត់កន្លែងហ្នឹងដែរចុះសួរថាឥឡូវហ្នឹងនៅពេលដែលអារ៉ង់គាត់ប្រកាសយកពន្ធមាននឹងអីកើតឡើងអ្នកផលិតធំណាអ្នកផលិតធំមួយរបស់ពិភពលោកគឺប្រទេសកាតាតែទៅជាមួយនឹងការផលិតឧស្ម័នធម្មជាតិហ្នឹងក៏ពមៀនហើយក៏អត់ដឹកគាត់សុខចិត្តអត់លក់គាត់សុខចិត្តអត់ដឹកក៏សុខចិត្តពជាពេលក្នុងការផ្គត់ផ្គង់នៅឧស្ម័នទាំងឡាយទៅបានវិជាទិញនៅតំបន់អឺរ៉ុបបើគិតពីត្រឹមថ្ងៃនេះគឺការដឹងជូនអាចពជាពេលរហូតដល់ទៅខែកញ្ញាចុងខែកញ្ញាណានៅក្នុងតំបន់អាស៊ានយើងរាប់តាំងពីប្រទេសកម្ពុជាដែលគេទិញយកមកគេចែកចាយឲ្យប្រទេសកម្ពុជាហ្នឹងគឺនឹងពជាពេលរហូតដល់ខែតុលាស្ដាប់មើលយើងអាចឃើញរូបភាពបដាហើយតើទៅជាមួយនឹងការកើនឡើងនៃបញ្ហារបស់ពិភពលោកយើងនឹងឃើញតម្លៃជីកសិកម្មរបស់ពិភពលោកកសិករកម្ពុជាក៏ជាអ្នករងគ្រោះក្នុងនឹងផងដែររួមជាមួយនឹងបញ្ហាធម្មជាតិដែលយើងឃើញក្រសួងបរិស្ថានផ្សាយចេញក្រសួងកសិកម្មបាននិយាយអំពីបញ្ហាហ្នឹងចឹងរឿងនេះមិនសម្រាប់យើងអាចនឹងជួបប្រឡូកធំមកទៀតហើយក្រៅពីហ្គាសឡើងថ្លៃយើងក៏នឹងជួបនឹងរឿងតម្លៃនៃជីគីមីឬក៏សម្ភារៈកសិកម្មរបស់យើងក៏នឹងឡើងថ្លៃថែមទៀតដែរអញ្ចឹងអ្វីដែលយើងអាចដឹងបានអ្វីដែលយើងកំពុងតែឃើញហ្នឹងគឺបញ្ហាប្រឈមតែនៅតំបន់អឺរ៉ុបដែលបច្ចុប្បន្ននេះត្រូវការហ្គាសត្រូវការឧស្ម័នយកមកជំនួសរុស្ស៊ីទេអាស៊ានរបស់យើងក៏នឹងប្រឈមខ្លាំងដែរដែលនឹងរងផលប៉ះពាល់បន្ថែមទៅទៀតប្រសិនបើសង្គ្រាមនេះនៅអូសបន្លាយអញ្ចឹងការព្យាករណ៍ទាំងឡាយរបស់ World Bank របស់ IMF តើតើជាមួយនឹងសេដ្ឋកិច្ចរបស់ពិភពលោករួមជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលគេព្យាករណ៍ទម្លាក់ដែលគេវាតម្លៃទៅលើការកើនឡើងថ្លៃរួមជាមួយនឹងអតិផរណានៃបញ្ហាឧស្ម័នឬក៏ថាមពលហ្នឹងតែធ្វើឲ្យការផលិតយើងវិញសាំងហងហើយយើងថោកទៅប៉ុន្តែការផលិតអ្នកផលិតមួយចំនួនណានឹងដំណើរតម្លៃរបស់ពួកគេអាហ្នឹងគឺជារឿងដែលយើងកំពុងតែមើលរបស់ឃើញអំពីពិភពលោកដែលកំពុងតែរស់នៅក្នុងពេលបច្ចុប្បន្នឬក៏តថៈរបស់យើងនៅក្នុងថ្ងៃនេះតែម្ដងនេះគឺជាព័ត៌មានដែលខ្ញុំជំរាបជូនបងប្អូនដែលជាព័ត៌មានសំខាន់បងប្អូនអាចមើលនៅក្នុង Al Jazeera CNBC ឬក៏បងប្អូនអាចមើលទៅលើ Fox News ដើម្បីបន្ថែមអ្វីដែលខ្ញុំនិយាយទៅលើបញ្ហា gas ដែលនឹងកើតឡើងតាមការដឹកជញ្ជូនយឺតរបស់ប្រទេសកាតាសូមអរគុណសូម